បាទសូមជម្រាបសួរប្រិមិត្តរបស់ VOA កាលពីដើមខែមិថុនានេះខាងអង្គការពលកម្មអន្តរជាតិ ILO ហើយនិងអង្គការ UNICEF ដែលធ្វើការងារគាំទ្រកុមារនៅទូទាំងពិភពលោកបានចេញរបាយការណ៍ស្រាវជ្រាវថ្មីចុងក្រោយបង្ហាញនៅផលប៉ះពាល់ដោយជំងឺ COVID-19 ទៅលើពលកម្មកុមារបើអង្គការនេះបានប្រមាណថាប្រសិនបើមិនមានវិធានការការពារទប់ទល់ឲ្យទាន់ពេលទេគឺកុមាររហូតដល់9លានអ្នកថែមទៀតអាចនឹងធ្លាក់ទៅក្នុងពលកម្មកុមារនៅដំណាច់ឆ្នាំ2022នេះដោយសារតែផលប៉ះពាល់ដោយជំងឺ COVID-19 បាទនៅក្នុងកម្មវិធី Hello VOA នៅថ្ងៃប្រហ័ននេះគឺលោកសីមួសហួរដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិចូលមកបកស្រាយបន្ថែមអំពីស្ថានភាពពលកម្មកុមារនៅក្នុងតំបន់អាស៊ានដែលមានប្រទេសកម្ពុជាផងដែរបាទលោកសីមួសហួរសូមជម្រាបសួរបាទមសួរលោកមែនកំសែងសូមគោរពបងប្អូនជំរំជាតិដែលកំពុងតែទស្សនា VOA ចា៎បាទលោកស្រីរបាយការណ៍ចុងក្រោយនេះរបស់អង្គការ ILO និងអង្គការ UNICEF បានរកឃើញថាស្ថានភាពពលកម្មកុមារហ្នឹងមិនបានល្អប្រសើរទេនៅក្នុងរយៈពេលចុងក្រោយនេះជាពិសេសបង្កឡើងដោយជំងឺ COVID-19 បាទហើយបើយើងក៏លេខមើលតំបន់អាស៊ានដូចជាប្រទេសកម្ពុជាស្ថានភាពពលកម្មកុមារហ្នឹងនៅកម្រិត 13% នៅឡើយបាទហើយនៅប្រទេសវៀតណាមក៏ 13% បាទទៅជាក្រនបើនៅឡាវមានរហូតដល់ 12% បាទដូច្នេះតើលោកសីយល់យ៉ាងម៉េចដែរអំពីការរកឃើញរបស់អង្គការអន្តរជាតិទាំងពីរនេះបាទសភាពការនេះធ្ងន់ធ្ងរណាស់លោកមែនគឹមសេងហើយបងប្អូនជនរួមជាតិពេលយើងនិយាយអំពីពលកម្មកុមារយើងនិយាយអំពីការធ្វើទុកបុកម្នេញយើងនិយាយអំពីកុមារដែលជាកូននៃគ្រួសារក្រីក្រពលកម្មកុមារមានន័យថាទារុណកម្មទៅដល់កុមារពលកម្មកុមារមានន័យថាកុមារអត់បានទៅរៀនសូត្រទេហើយជាពិសេសកុមារីជីវនារីយើងបានអត់បានទៅរៀនសូត្រតាំងពីអើយមកហើយឥឡូវនៅពេលមានកូវីដទៀតការអត់បានទៅមកពេញការសិក្សាអត់បានទៅរៀនសូត្រនៃកុមារដោយសារកូននឹងជាពិសេសកូនស្រីនឹងត្រូវតែបង្ខំខ្លួនឪពុកម្ដាយក៏បង្ខំឲ្យកុមារទៅជួយរកធ្វើការជាមួយដូចជាលក់អេចាយរស់អេរស់អស់អេចាយទៅធ្វើការនៅតាមសេដ្ឋកិច្ចក្រៅប្រព័ន្ធកុមារលាងចានកុមារឪពុកម្ដាយដែលលក់បន្តិចបន្តួចមហោមហាតាមផ្លូវយើងតែងតែឃើញកុមារកុមារីលាងចានហើយនឹងរត់ຕົកទៅទៀតហើយជាពិសេសបើសិនជានៅស្រែចំការរហូតទៅដល់ទីកន្លែងដែលយើងដឹងហើយគឺថាផលិតខ្ជូងចាគឺជាកន្លែងដែលធ្វើឲ្យកុមារមានការភិតភ័យហើយអត់មានសមត្ថភាពព្រមទាំងអាចធ្វើឲ្យកុមារភ័យរន្ធត់អស់មួយជីវិតទៀតបាទសូមអរគុណលោកសីបានលើកឡើងពីចំណុចពលកម្មកុមារនៅក្នុងប្រទេសកម្ពុជាជាពិសេសពាក់ព័ន្ធទៅលើកុមារានិងកុមារីបើជាការពិតហើយនៅក្នុងរបាយការណ៍នោះក៏បានបង្ហាញថាជាង 70% គឺ 72% ជាងឯណោះនៃពលកម្មកុមារនឹងគឺធ្វើឡើងនៅក្នុងក្រុមគ្រួសាររបស់ខ្លួនបើដូច្នេះដោយលោកសីបានលើកឡើងអញ្ចឹងប៉ះពាល់ទៅដល់ការសិក្សារបស់កុមារនឹងបាទហើយអង្គការនេះក៏បានវាតម្លៃថាវាប៉ះពាល់ទៅដល់បញ្ហារាងកាយផងប៉ះពាល់ទៅដល់បញ្ហាបញ្ញាស្មារតីរបស់កុមារផងដូច្នេះឥឡូវកលិចមើលជ្រុងនៃក្រុមគ្រួសារវិញតើក្រុមគ្រួសារត្រូវធ្វើយ៉ាងម៉េចដើម្បីផ្ដល់អតិភិបឲ្យកូននឹងអាចទៅសិក្សារៀនសូត្របានដើម្បីកុំឲ្យគ្នាថានៅខ្វះការសិក្សាខ្មែរហៅថាស្ពីត្រកនៅផ្ទះអត់មានអនាគតភ្លឺស្វាងនោះបាទនោះមែនទំសេកន្លែងហ្នឹងហើយដែលយើងនិយាយអំពីសវត្ថភាពសង្គមកន្លែងហ្នឹងហើយដែលយើងនិយាយអំពីសេវាសង្គមដែលជាបន្ទុកនៃរដ្ឋនៃរដ្ឋាភិបាលនៃប្រទេសនីមួយនីមួយពីព្រោះយើងនិយាយអំពីកុមារដែលនៃគ្រួសារក្រីក្រដូច្នេះយើងបើសិនជាយើងសួរថាតើឪពុកម្ដាយធ្វើយ៉ាងដូចម្ដេចឪពុកម្ដាយគ្មានអ្វីក្រៅតែពីអស់កូននឹងទៅជាមួយធ្វើការយប់ធ្វើការនៅជាពិសេសឲ្យកន្លែងសំណង់ទៀតយើងឃើញថាឥឡូវកម្មករសំណង់ក៏ច្រើនដែរហើយធ្វើការយប់កុមារអាចជានៅក្នុងវិស័យក្រៅប្រព័ន្ធអាចនៅក្នុងកន្លែងពិសាចាក៏មានដែរកន្លែងជិះរៀនការ៉ាអូខេក៏មានដែរពីព្រោះត្រូវទៅជាមួយឪពុកម្ដាយ
ចឹងនៅកន្លែងហ្នឹងយើងមិនគួរសួរថាតើឪពុកម្ដាយត្រូវធ្វើយ៉ាងម៉េចទេយើងត្រូវតែកន្លែងហ្នឹងហើយដែលគណៈបក្សសង្គ្រោះជាតិតែងតែយកចិត្តទុកដាក់ជាពិសេសខ្ញុំដែលរៀននៅក្នុងវិស័យសង្គមនៅវិស័យចិត្តសាស្ត្រវិស័យកុមារវិស័យអភិវឌ្ឍស្ត្រីនេះជាឃើញយើងតែងតែសួរថាតើថវិកាជាតិដើម្បីក្នុងវិស័យអប់រំវិស័យសុខាភិបាលវិស័យសង្គមទាំងមូលនៅឯណាវាតិចតួចពេកបើសិនជាយើងនិយាយអំពីការត្រៀមលក្ខណៈឲ្យកុមារយើងអាចមានអនាគតមានន័យថាមានការសិក្សាតាំងពីកុមារភាពមានសុវត្ថិភាពមានហើយចាក់ផុតពីការបង្ខិតបង្ខំពីសង្គមសង្គមក៏បង្ខិតបង្ខំឲ្យកុមារធ្វើពលកម្មដែរដូចជាឲ្យកុមារមកជាពិសេសកុមារឲ្យធ្វើឈ្នួលធ្វើជាឈ្នួលហើយគេឃើញហើយចំពោះយើងប្រើភាសាឈ្នួលប៉ុន្តែវាជាការពិតហើយឈ្នួលនេះគឺជាឈ្នួលជួយមើលកូនជួយមើលជួយដាំបាយជួយបោសផ្ទះនៅគ្រួសារដែលគេធូរធារហើយគ្រួសារដែលក៏មិនធូរធារក៏គេយកកុមារីនឹងទៅធ្វើជាពលជាអ្នកស៊ីឈ្នួលដែរអញ្ចឹងហើយបានជាយើងត្រូវតែបដោតហើយយើងត្រូវតែតាមដានយើងត្រូវតែទៀមទាយើងត្រូវតែតស៊ូមតិឲ្យរដ្ឋាភិបាលយកកន្តបង្ហាញមកថាកញ្ចប់ថវិកាដើម្បីសុវត្ថិភាពសង្គមដើម្បីកុមារជាពិសេសនៅឯណាបាទសូមអរគុណលោកសៃបាទដល់ត្រង់ចំណុចនេះគឺខាងរបាយការណ៍ហ្នឹងក៏បានចេញជាអនុសាសន៍ថាប្រសិនបើសិនជាមិនមានផែនការពីខាងរដ្ឋាភិបាលនៃបណ្ដាប្រទេសទាំងអស់នោះទេគឺកូម៉ារហូតដល់ទៅ9លានអ្នកថែមទៀតហើយបាទបច្ចុប្បន្ននេះគឺមាន160លានអ្នកជាងនៅទូទាំងពិភពលោកបាទហើយបើសិនជាមិនមានវិធានការរបស់បណ្ដាប្រទេសទាំងអស់នោះទេគឺ9លានអ្នកថែមទៀតនឹងធ្លាក់នៅក្នុងពលកម្មកូម៉ានៅត្រឹមដំណាច់ឆ្នាំ2022ដូច្នេះតើលោកស្រីគួរលោកស្រីឲ្យយោបល់ថាពលរដ្ឋកម្ពុជាបើគួរតែតាមដានយ៉ាងម៉េចទៅលើចំណាត់ការរបស់រដ្ឋាភិបាលដើម្បីដោះស្រាយបញ្ហាទាំងអស់នេះនោះបាទហើយឬក៏រដ្ឋាភិបាលត្រូវដោះស្រាយទៅលើបញ្ហានេះដោយរបៀបណាដូច្នេះបានជាយើងសូមឲ្យបង្ហាញមកថាភវិការជាតិដើម្បីកញ្ចប់សុវត្ថិភាពសង្គមនៅពេល COVID-19 ហើយ1ឆ្នាំ2ឆ្នាំ3ឆ្នាំអាច5ឆ្នាំក្រោយពី COVID-19 ទៀតតើមានផែនរដ្ឋាភិបាលលោកហ៊ុនសែនមានផែនការអ្វីឲ្យជាក់លាក់ឃើញទេយើងព្រួយព្រួយបារម្ភពីព្រោះយើងឃើញថាថ្មីៗនេះក្រសួងសេដ្ឋកិច្ចបានសើរើកាត់បន្ថយថវិកានៅក្រសួងដែលថាមិនពាក់ព័ន្ធក្រសួងណាក៏ពាក់ព័ន្ធដែរបើសិនជាកាត់ថវិកាជាតិមានន័យថាថវិកាជាតិនេះវាអត់គ្រប់គ្រាន់ទេអញ្ចឹងកាត់គ្រប់កន្លែងទាំងអស់ហើយកាត់មានន័យថាអ្នកដែលរងគ្រោះគឺសេវាដែលគេមិនឲ្យអធិភាពនឹងគឺសេវាសង្គមនឹងឯងប៉ុន្តែផ្ទុយទៅវិញសេវាសង្គមនឹងគឺជាសេវាដែលត្រូវតែឲ្យអធិភាពពីប្រភេទ COVID-19 ដូចជាសេវាដើម្បីផ្ដល់ឲ្យហើយនឹងកញ្ចប់ថវិកាសេដ្ឋកិច្ចដើម្បីឲ្យគ្រួសារក្រីក្រដែលមានប៉ះពាល់ដោយយើងនិយាយអំពីរាជធានីភ្នំពេញដែលថ្មីៗនេះបានបិទគតុបដោយសារ COVID-19 ដូចជាតំបន់ក្រហមតំបន់លឿងទុំលក្ខណៈលក្ខហ្នឹងយើងឃើញថាគ្រួសារស្ទើររាប់លានអ្នកណាដែលរស់ដោយសារសេដ្ឋកិច្ចក្រៅប្រព័ន្ធហ្នឹងអត់បានទៅរកទទួលទានដូច្នេះយើងត្រូវគ្រប់រដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងត្រូវតែឲ្យមើលកញ្ចក់មើលកញ្ចក់ហ្នឹងវាត្រូវតែមានដូចតទៅទី1ផ្ដល់អាហារគ្រប់គ្រាន់ជាពិសេសជូនទៅដល់អបដល់ទៅដល់កុមារឲ្យមានអាហារូបត្ថម្ភអាហារឲ្យមានអាហារូបត្ថម្ភមិនមែនគ្រាន់តែមីមកកញ្ចប់ឬមួយក៏អង្គមីអង្គមីអង្គតែប៉ុណ្្នឹងទេហើយនៅស៊ីអ៊ូនឹងទឹកត្រីទេយើងដឹងហើយរាងកាយរបស់កុមារតាំងពីកុមារភាពនោះតាំងពីងាមកនោះរហូតជាពិសេសយុវវ័យគឺពេលដឹងហើយដែលរាងកាយកុមារនិងយុវវ័យត្រូវទទួលត្រូវបានធម្មពលបញ្ចូលខ្លាំងណាស់គឺអាហារនឹងឯងយើងនៅក្នុងកញ្ចប់នឹងទៀតលើពីអាហារត្រូវតែមានកញ្ចប់បន្ថែមទៅទៀតគឺឲ្យ
ជាពិសេសនឹងគឺឲ្យពួកម៉ាបាននៅក្នុងការសិក្សាយើងមានការព្រួយបារម្ភណាស់ពីព្រោះយើងឃើញថាពួកម៉ាក្រីក្រដោយសារត្រូវតែអត់នឹងអត់មានលុយបង់គូហើយលោកគ្រូអ្នកគ្រូបើសិនជាយើងដឹងហើយគាត់រស់នឹងបុកលុយបង់គូដែរហើយនៅពេល COVID-19 នេះតើជួយបីបង់គូក៏ដោយក៏ជួយបីមានលុយក៏ដោយក៏យើងមិនអាចទីពឹងថាគ្រូរៀនដោយអនឡាញបានទេយើងមើលថាតើយើងសម័យមើលតើគ្រូសាស្ត្រក្រីក្រគ្រូសាស្ត្រកូនអ្នកលក់អីចាយគ្រូសាស្ត្រកັບកម្មករគ្រូសាស្ត្រកសិករក្រីក្រតើគាត់មានអ៊ីនធឺណិតហើយណាគ្រប់គ្រាន់ដើម្បីឲ្យកូនគាត់បានរៀនអនឡាញនោះបើសិនជាបានអាចកូនមួយគ្រួសារមិនមែនមានកូនតែមួយដែរមិនចឹងលោកមិនកំសេងអញ្ចឹងអ្នកខ្លះបើសិនជាគាត់មានទូរស័ព្ទដៃគាត់នឹងគាត់មិនមែនមានទូរស័ព្ទដៃទាំងអស់សម្រាប់កូនទាំងអស់គ្នាណាមិនចឹងដូច្នេះកុមារបងអាចបានរៀនច្រើនហើយកុមារាអាចរៀនច្រើនជាងកុមារីហើយកុមារីត្រូវរោទឹករោអស់អីអីមិនបានតែរៀនទេអញ្ចឹងនៅក្នុងវិស័យមួយទៀតដែលជាវិស័យសំខាន់យើងអំងនេះយើងនិយាយអំពីមហូបអាហារយើងនិយាយអំពីការអប់រំយើងត្រូវនិយាយអំពីសុខភាពសេវាសុខភាពនោះធ្ងន់ធ្ងរណាស់យើងដឹងថាកុមារយើងជាងពាក់កណ្ដាលគឺជាកុមារក្រិនហេតុអីក្រិនដោយសារកុមារមិនបានទទួលអាហារដែលមានរសជាតិហើយយើងឃើញកុមារយើងពេលដែលយើងសក់ក្រហមនោះមានតែខ្វះជីជាតិអាហារហើយយើងមើលកុមារយើងឃើញថាអាយុ10ឆ្នាំប៉ុន្តែមាតនឹងមាតជាកុមារអាយុ5ឆ្នាំឯងនៅពេលដែល COVID-19 ទៀតរឹតតែក្រិននឹងការក្រិននឹងវារឹតតែប៉ះពាល់អស់មួយជីវិតនៃកុមារនឹងហើយអត់មានសង្ឃឹមថានឹងអាចងើបឈរបានសេរីរាងកាយគ្រប់គ្រាន់បានទេបើសិនជាវិការជាបន្ទាន់នេះជាបន្ទាន់តែម្ដងឥឡូវជាមួយឆ្នាំទៅហើយនៅតែមិនឃើញថាវិការនឹងឯណាមិនត្រឹមតែប៉ុណ្្នឹងទេយើងត្រូវអុយសេដ្ឋកិច្ចនៃគ្រួសារដើម្បីឲ្យគ្រួសារបានធូរធារទៅគ្រួសារឲ្យកូនបានទៅរៀនមិនយកកូននឹងទៅធ្វើជាពលកម្មកុមារមានន័យថាយើងតែតែនិយាយហើយគឺធ្វើយ៉ាងដូចម្ដេចឲ្យអ្នករស់ស៊ីបន្តិចបន្តួចនឹងឲ្យគាត់អស់បំណុលពីគាត់អស់ពីការសងបំណុលប្រចាំខែផងប្រចាំសប្ដាហ៍ទៀតហើយនឹងការទទួលទានរបស់គាត់នឹងគាត់មានបន្តិចបន្តួចគាត់ត្រូវបិទបិទទៅសងការប្រាក់ផងហើយសងបំណុលផងអីផងដល់មករត់ទទួលទានស្ទើរអស់ចឹងអានឹងវាត្រូវតែនៅក្នុងកញ្ចក់នៃគោចេញពីរដ្ឋាភិបាលនៅពេលដែលមាន COVID-19 នឹងឯងបាទលោកសីខ្ញុំចង់ឲ្យលោកសីផ្ដោតទៅលើចំណុចដែលលោកសីបានលើកពីខាងដើមបន្តិចពីរឿងភាពខុសគ្នារវាងកុមារានិងកុមារីបាទនៅក្នុងរបាយការណ៍របស់ខាងអង្គការ UNICEF ហ្នឹងក៏បានបង្ហាញថា UNICEF និង ILO ពលកម្មកុមារហ្នឹងក៏បានបង្ហាញថានៅក្នុងចំណោមកុមារពលកម្មកុមារហ្នឹងគឺកុមារាមាន 12% រីឯកុមារីមានរហូតដល់ 14% បានន័យថាច្រើនជាងដូច្នេះតើគួរតែផ្ដោតយ៉ាងម៉េចទៀតទាំងសង្គមទាំងក្រុមគ្រួសារដើម្បីធ្វើយ៉ាងណាឲ្យខាងកុមារីហ្នឹងគ្នាមានឱកាសបានសិក្សាឬក៏បន្ថយនៅការធ្វើពលកម្មកុមារបានច្រើននោះបាទចាលោកមិនកំសែងលើកមកជាការត្រឹមត្រូវយើងមានការរើសអើងពីសង្គមដែរហើយសង្គមឃើញថាយកដំឲ្យតម្លៃការងារនៃស្ត្រីនិងកុមារីតម្លៃនឹងវាទៀតគឺជាដល់ការងារដែលធ្វើនៅក្នុងផ្ទះការងារដែលធ្វើគេហៅថាអត់ជំនាញឬការងារកពិកកពកអញ្ចឹងវាធ្លាក់ទៅលើស្ត្រីហើយបើសិនមិនស្ម័គ្រទៅលើម្ដាយហើយបើសិនទៀតម្ដាយគាត់លោកវល់ហើយគាត់ហត់ផងហើយកូននៅចិត្តច្រើនទៀតតើគាត់កច្ឆក់កលៀតយកកូនណាមកជួយការងារគាត់ជាម្ដាយគឺកូនស្រីនឹងឯងអញ្ចឹងសង្គមត្រូវតែទទួលបន្ទុកក៏ត្រូវតែទទួលការខុសត្រូវដែរយើងឃើញថាបើសិនជាឪពុកនឹងកច្ឆក់យកកូនប្រុសទៅហ
ើយយកកូនប្រុសទៅគាត់អាចទៅបង្ហាត់បង្រៀនឲ្យធ្វើជាងម៉ូតូឲ្យធ្វើអីដែលមានអាចមានជំនាញតែបើសិនជាកូនស្រីទៅវិញឲ្យត្រូវត្រឹមតែជួយលាងចានរត់តុកអីបន្តិចបន្តួចនឹងឯងយកអត់មានជំនាញទាល់តែសោះអញ្ចឹងយើងក៏ត្រូវបែរមើលថាតើសង្គមយើងអាចយល់ដឹងទេថាការដែលយើងយកកូនស្រីយកកុមារីមកធ្វើជាឈ្នួលតាំងពីមិនទាន់គ្រប់អាយុនោះតើយើងមានការទទួលខុសត្រូវទេត្រូវតែមានឈ្នួលយើងអ្នកធ្វើការនៅក្នុងផ្ទះអ្នកបម្រើយើងនៅក្នុងផ្ទះមិនអាចជាកុមារមិនថាជាពិសេសមិនកុមារីនឹងឯងយុវវ័យនឹងឯងមិនទាន់គ្រប់អាយុនឹងឯងអញ្ចឹងសង្គមយើងក៏ត្រូវមានការទទួលខុសត្រូវមានយើងត្រូវតែដោតឲ្យច្បាស់លាស់ថាយើងគ្រួសារនីមួយៗមិនអាចឲ្យយកកូនអ្នកក្រមកធ្វើជាឈ្នួលឈ្នួលដាច់ថ្លៃទៅទៀតឈ្នួលមួយជីវិតទៅទៀតណាកូនអ្នកក្រយើងដឹងហើយយកពុកម្ដាយនៅស្រែយកកូននឹងមកប្រគល់មកឲ្យគេជួយថែរក្សាគឺធ្វើការងារគេអស់មួយជីវិតហើយយើងកុំភ្លេចណាថាយើងដឹងហើយកូនស្រីដែលយុវវ័យកុមារីដែលធ្វើការងារនៅក្នុងផ្ទះតែងតែទទួលការរំលោភបំពានលើផ្លូវភេទទៅទៀតនេះគឺជាការស្ថានភាពដ៏ធ្ងន់ធ្ងរណាស់ជាពិសេសនៅ COVID-19 ហើយក៏យើងឃើញថារបាយការណ៍របស់ UNICEF និង UNESCO ក៏បាននិយាយដែរនៅក្នុងពេលមាន COVID-19 ដោយសារមើលគ្រួសារមិនអាចទៅណាមកណាគឺបន្ទុកនៅក្នុងគ្រួសារហើយនៅស្ថាប័នបរិស្ថាននៅក្នុងគ្រួសារស្ថានភាពនៅក្នុងគ្រួសារវាថប់វាលប់ទាំងអស់ទៅដូច្នេះនឹងមានអំពើហិង្សានៅក្នុងគ្រួសារកើនរត់ច្រើនទៅទៀតមិនថាតែប្រទេសកម្ពុជាទេនៅគ្រប់ទាំងប្រទេសទាំងអស់ម្សិលមិញខ្ញុំស្ដាប់ការរបាយការណ៍នៅសហរដ្ឋអាមេរិកពីព្រោះកុមារគេចិត្តចូលរៀនគេឈប់បាកងហើយគេត្រៀមដើម្បីការសិក្សាឆ្នាំសិក្សាថ្មីនេះគេមានការព្រួយបារម្ភថាពីព្រោះគេឃើញថាកុមារដែលមានការប៉ះពាល់ដោយសារចិត្តនិងដោយសារអារម្មណ៍ពេល COVID-19 ហ្នឹងឡើងខ្ពស់លើសជាង 10% អានឹងនៅប្រទេសគេដែលគេមានពេទ្យចិត្តសាស្ត្រពិសេសសម្រាប់កុមារផងចុះប្រទេសជាតិយើងមានអីនៅប្រទេសកម្ពុជាតើមានអ្នកជំនាញដើម្បីជួយចិត្តសាស្ត្រកុមារទេវាស្ទើរតែអត់មានទេចា៎បាទសូមអរគុណលោកសីបាទហើយប្រិមិត្តរបស់ VOA គឺនៅនីការពិភពលោកពលកម្មកុមារហ្នឹងកុមារាភាគច្រើនធ្វើការពលកម្មកុមារក៏ប៉ុន្តែដោយឡែកនៅកម្ពុជាគឺកុមារីទៅវិញទេដែលធ្វើពលកម្មកុមារច្រើនជាងកុមារាបាទរីឯអត្រានៃការបោះបង់ការសិក្សាចោលវិញគឺនៅប្រទេសកម្ពុជាគឺនៅកម្រិតបឋមសិក្សានោះគឺមាន 9% បាទរហូតដល់កម្រិតអនុវិទ្យាល័យមានរហូតដល់ 19.4% បាទហើយនៅកម្រិតវិទ្យាល័យមានចំនួន 12% នេះបើតាមតួលេខរបស់ក្រសួងសិក្សាធិការអប់រំសិក្សាធិការខ្មែរបាទដែលតួលេខនឹងចាស់បន្តិចគឺតាំងពីឆ្នាំ2016ក៏ប៉ុន្តែក៏វាបានឆ្លុះបញ្ចាំងអំពីការវិវត្តនៅក្នុងសង្គមដែរបាទលោកសីឈានមកដល់បញ្ហាមួយទៀតគឺយើងធ្លាប់ពិភាក្សាគ្នាកាលពីលើកមុនផងដែរគឺកូនកូនដែលទៅធ្វើចំណាក់ស្រុករបស់ពលករចំណាក់ស្រុកដែលទៅធ្វើការដែលទៅជាមួយម្ដាយនោះបាទឬទៅជាមួយឪពុកនោះมันបានសិក្សាហើយក៏ដូចជាមានផលប៉ះពាល់ទៅលើអ្នកដែលទៅធ្វើចំណាក់ស្រុកបាត់ទៅហើយកូនកូននេះទុកចោលនៅជាមួយនឹងសាច់ញាតិនៅប្រទេសកម្ពុជាដូច្នេះតើលោកសីមើលឃើញថាមានការប្រែប្រួលយ៉ាងម៉េចដែរជាពិសេសនៅក្នុងរយៈពេលដែលមានជំងឺ COVID-19 នេះបាទលោកគឹមសេងយើងទៅតែលើពីយុគហើយរបាយការណ៍ពីគ្រួសារជាពលករចំណាក់ស្រុកនៅប្រទេសថៃខ្មែរយើងនៅប្រទេសថៃជាង50អ្នកនេះនិយាយតែពីតំបន់មួយនៅក្រុមហ៊ុនមួយទេថាកែមួយទេគាត់មានពលករចំណាក់ស្រុកជាង50អ្នកហើយគេយកជាង50អ្នកនោះសិតតែមាន COVID-19 ទាំងអស់នៅក្នុងនឹងមានទារកអាយុ5ខែចាកូ COVID-19 ដែរហើយគេយកទៅទុកចោលថាកែនឹងយកទៅទុកចោលឲ្យអាហារបន្តិចបន្តួចហើយសិតតែប៉ះពាល់ COVID-19 តែនៅក្នុងនឹងមានកុមារទៀតនេះជារឿងដ៏ធ្ងន់ធ្ងរណាស់ដែលតែងតែយើងនិយាយរៀងរាល់ខែពេលយើងជួបជុំគ្នានិយាយអំពីពលករចំណាក់ស្រុកលោកគឹមសេងយើងនិយាយអំពីបន្ទុកនៃរដ្ឋាភិបាលនៃអាស៊ានទាំង10ទៅលើកម្មករចំណាក់ស្រុក
มันអាចគិតថានេះជាកម្មកោចំណាក់ស្រុកមកពីប្រទេសកម្ពុជាដូច្នេះទុកឲ្យទៅប្រទេសកម្ពុជារដ្ឋាភិបាលប្រទេសកម្ពុជាទទួលខុសត្រូវនៅក្នុងប្រទេសថៃមិនមែនទេប្រទេសដែលបញ្ជូនពលករចំណាក់ស្រុកនិងប្រទេសដែលទទួលពលករចំណាក់ស្រុកទៅតែមានការទទួលខុសត្រូវស្មើគ្នាហើយបើយើងមើលអំពីច្បាប់នៃ ILO អង្គការពលកម្មអន្តរជាតិនេះគឺគេនិយាយច្បាស់ណាស់ពលករចំណាក់ស្រុកត្រូវតែទទួលបាននៅការការពារដូចជាកម្មករពលករនៅក្នុងប្រទេសនឹងដែរជាពិសេសនៅ COVID-19 នៅពេលនេះគឺមិនអាចនិយាយថាជាកម្មករថៃកម្មករខ្មែរកម្មករភូមិអីទេពេលនេះគឺ COVID-19 ត្រូវតែផ្ដល់សេវាឲ្យស្មើគ្នាជាបន្ទាន់ឲ្យស្មើគ្នាលើពីនេះទៅទៀតយើងឃើញថារដ្ឋាភិបាលជាពិសេសស្ថានទូតនៅប្រទេសខ្មែរនៅប្រទេសថៃដូចជាមិនបានធ្វើអីទាំងអស់ក្រៅតែពីសុំស្នើឲ្យរដ្ឋាភិបាលថៃជួយមើលកម្មករចំណាក់ស្រុកខ្មែរផងវាមិនមែនជាការត្រឹមត្រូវវាទាល់តែសោះនេះយើងនិយាយអំពីអាយុជីវិតនៃពលរដ្ឋអញ្ចឹងយើងយកអាស៊ានមកធ្វើអីចឹងហើយបានជាយើងលោកប្រធានស្ដីទីសំរងស៊ីបានគិតជាមួយនឹងគណៈបកនៅអាស៊ានដទៃទៀតដែលគឺជាគណៈបកប្រជាធិបតេយ្យសេរីនិយមនោះយើងបានគិតអំពីតម្លៃនឹងការរៀបចំឲ្យមានអាស៊ានមួយជំរើសមួយដែលអាស៊ានថ្មីមួយដែលយករឿងសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យជាធំមិនយករឿងសេដ្ឋកិច្ចហើយអំណាចនៃអ្នកដឹកនាំជាតិឬអតិភិបទេបើសិនជាមិនអញ្ចឹងទេប្រទេសយើងដូចជាប្រទេសកម្ពុជាដែលសេដ្ឋកិច្ចបន្ថយនោះយើងរត់មិនទាន់ប្រទេសឯសេដ្ឋកិច្ចគេជឿនលឿនដូចជាប្រទេសសិង្ហបុរីម៉ាឡេស៊ីថៃលក្ខណៈទេដូច្នេះពលកររបស់យើងយើងនៅតែឲ្យគេទៅជួយស៊ីឈ្នួលគេរហូតហើយដល់ពេលរដ្ឋាភិបាលដូចយើងរដ្ឋាភិបាលកម្ពុជានោះអត់មានឆន្ទៈអីតើទៅសោះអត់មានអំណាចអត់មានអធិពលអីតើទៅសោះនៅក្នុងការចរចាជាមួយនឹងប្រទេសជិតខាងដែលយកពលករយើងយកទៅប្រើពេលនេះយើងឃើញច្បាស់ណាស់ថារដ្ឋាភិបាលដែលអត់មានគិតគូរអំពីពលករចំណាក់ស្រុកដូចជារដ្ឋាភិបាលនៅប្រទេសកម្ពុជាប្លែងអោយកម្មកោរបស់យើងអោយពលរដ្ឋរបស់យើងទៅអោយគេថែរក្សាអោយយើងគេមិនដែលថែរក្សាអោយយើងទេបើខែបើសិនជាយើងមិនទាំងថែរក្សាពលរដ្ឋរបស់យើងផងនោះជាងហើយបានជានៅពេលនេះជាងពេលណាទាំងអស់គឺយើងឃើញថាអាស៊ានជាអាស៊ានមួយដែលមិនអាចត្រឹមតែគិតតែពីការអភិវឌ្ឍសេដ្ឋកិច្ចទេត្រូវតែចាប់ដើមពីការពារសិទ្ធិមនុស្សការពារសិទ្ធិសេរីភាពការពារសុវត្ថិភាពសន្តិសុខនៃពលរដ្ឋអាស៊ានមុនចាចុះដល់ឡៃកូនចៅពួកគេដែលទៅជាមួយនោះលោកសេលើកឡើងអំបញ្ញមិញពីទីរុដែលឆ្លងកូវីដពីម្ដាយឪពុកចុះអ្នកដទៃទៀតដែលកូនកូនទៅដល់អាយុសិក្សាដែរហ្នឹងយ៉ាងម៉េចហើយមានការវិវត្តយ៉ាងម៉េចដែរបាទយើងដឹងហើយតាំងពីមុន COVID-19 នោះកូនចៅនៃពលករចំណាក់ស្រុករបស់យើងគ្នាទៅតាមឪពុកម្ដាយដោយសារនៅអ្នកកូននឹងបាត់គ្រួសារនឹងបែកទាំងអស់លោកម៉ែនគឹមសេងកូនខ្លះទៅជាមួយឪពុកម្ដាយទៅថៃចាកូនតូចខ្លះកូនខ្លះនៅជាមួយតាតានឹងយាយចាជើងគ្រួសារនឹងបែកអស់លីងហើយអញ្ចឹងកូនដែលទៅថៃនោះយើងតែងតែឃើញហើយនៅជាមួយឪពុកម្ដាយអ្នកខ្លះនៅដល់ចិត្ត10ឆ្នាំមកអត់បានទៅរៀនទេអញ្ចឹងលំងទៅពីក្មេងអាយុ5ឆ្នាំលំង10ឆ្នាំនៅនោះ15ឆ្នាំហើយអត់រៀនទេពួកប្រុសថៃគេអត់ឲ្យយើងរៀនទេអញ្ចឹងកូនកុមារនោះខ្លាចទៅជាពលករចំណាក់ស្រុកបន្តទៅបន្តទៅទៀតនោះចាវាជាការដែលត្រូវតែសើរើសើឡើងវិញមើលនៅរឿងពលករចំណាក់ស្រុកនៅអាស៊ានទាំងមូលចឹងហើយបានជាខាងពីខែមុនក៏យើងបាននិយាយដែរ
ថាត្រូវតែរដ្ឋាភិបាលប្រទេសកម្ពុជាយើងនៅថ្ងៃខែឆ្នាំក្រោយឆ្នាំ2022នេះខ្លាយទៅជាប្រធានដល់វេនយើងហើយដល់វេនកម្ពុជាខ្លាយទៅជាប្រធាននៃអាស៊ានជាងរដ្ឋាភិបាលនៃរដ្ឋហ៊ុនសែនត្រូវតែដាក់រឿងពលករចំណាក់ស្រុកជាបញ្ហាអតិភិបឲ្យដោះស្រាយជាពិសេសត្រូវតែរៀនសូត្រឲ្យទៅនៅក្រោយពី COVID-19 យើងជឿជាក់ថាទោះបី2022ក៏ដោយ COVID-19 មិនទាន់ចប់ទេចាពីព្រោះការប៉ះពាល់ជាសេដ្ឋកិច្ចប៉ះពាល់ទៅដល់សវត្ថភាពប៉ះពាល់ទៅដល់ការសិក្សាទាំងអស់នេះវានៅមានឥទ្ធិពលប៉ះពាល់អាចទៅដល់ឆ្នាំប្រមាណឆ្នាំតទៅទៀតបាទសូមអរគុណលោកសៃមួសុខួរដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិជាច្រើនខ្លាំងដែលបានចូលមកកម្មវិធី Hello VOA ហើយបកស្រាយបានច្បាស់អំពីបញ្ហាពាក់ព័ន្ធនឹងពលកម្មកុមារក៏ដូចជាពលករចំណាក់ស្រុកនិងផលប៉ះពាល់ទៅលើកូនចៅរបស់ពួកគេបាទសូមអរគុណលោកសៃច្រើនបាទសូមជម្រាបលាបាទចាអរគុណជម្រាបលាលោកមាន់ជំសិ